សូមក្រាបថ្វាយបង្គំប្រធារានុធិរៈគ្រប់រងជាទីសក្ការៈដល់ពងពោះអំពីចម្ងាយនិងសូមចម្រើនពរដល់បណ្ដាញោមញាតិទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ទាំងមូលសូមចម្រើនពរនៅក្នុងរាត្រីនេះខ្ញុំព្រះករុណាអត្មាភាពក្រន់នឹងលើកយកនៅប្រធានបទខ្លះយកមកដើម្បីនឹងធ្វើការវិភាគនៅជុំវិញនៃបញ្ហាដែលនឹងកើតមាននៅក្នុងស្រុកខ្មែរយើងចម្រើនពរហើយទី1ចង់លើកយកអំពីការដក ABA របស់សហគមន៍យុរ៉ុបហ្នឹងគឺថាតើវាអាចប៉ះពាល់សេដ្ឋកិច្ចគ្រួសារនឹងបពពួកត្រកូលលោកហ៊ុនសែនដែរឬទេហើយអ្នកដែលទទួលផលប៉ះពាល់ឡងជាបឋមតើជាអ្នកណាហើយប្រធានបទទី2ក្រណិចង់លើកអំពីគ្រឿងញៀនអាចរក្សាអំណាចរបស់លោកហ៊ុនសែនបានមិនបាច់ចាំប្រឹងទី3ផ្សេងផ្សេងហើយដូចញាតិញោមបានឃើញស្រាប់ហើយនៅប្រធានបទនឹងដាក់នៅក្នុងលើ timeline នេះបងចម្រើនបងហើយការលើកយកមកធ្វើការវិភាគនេះគ្រាន់តែជាទស្សនៈមួយតែប៉ុណ្ណឹងទេញាតិញោមណាហ្នឹងហើយជាទស្សនៈមួយតែប៉ុណ្ណឹងទេដោយមិនមានអីនេះទៀតដោយសារយើងដឹងទាំងអស់គ្នាហើយថាការដកអនុគ្រោះពន្ធរបស់សហគមន៍យុរ៉ុបដែលគេបានធ្វើដំណើរការនៅក្នុងការដកការអនុគ្រោះពន្ធនោះឬក៏ផ្អាកជាបណ្ដោះអាសន្នសម្រាប់ប្រទេសកម្ពុជាញោមញាតិគុណចាស់គ្រប់អង្គបានជ្រាបស្រាប់ហើយនៅការអនុគ្រោះពន្ធនេះបើយើងគិតអំពីផលនៃការចំណេញសម្រាប់ប្រទេសកម្ពុជាវាគឺជាការផលផលចំណេញមួយយ៉ាងធំសម្រាប់ដល់អ្នកដឹកនាំក្នុងរដ្ឋាភិបាលសម្រាប់ពជារាជខ្មែរដែលជាអ្នកមានការងារធ្វើនៅក្នុងលំដាប់នៃសកម្មភាពនានាដូចជានៅក្នុងរោងចក្រកាត់ដេររោងចក្រសន្តិបពាឬក៏រោងចក្រណាផ្សេងផ្សេងទៀតដែលពួកគេបានមកធ្វើការវិនិយោគនៅក្នុងប្រជាណាចក្រកម្ពុជាហើយជុំវិញនៃការដកអនុគ្រោះពន្ធឬក៏អាជាបណ្ដោះអាសន្នរបស់សហគមន៍យុរ៉ុបហើយសហរដ្ឋអាមេរិក GPS ឬក៏ការដកនៅការប្រព័ន្ធនេះត្រូវរាជរដ្ឋាភិបាលឬក៏របបគ្រប់គ្រងទីក្រុងភ្នំពេញលោកឡើងនៅក្នុងទស្សនៈផ្សេងផ្សេងអ្នកខ្លះថាវាមិនប៉ះពាល់ដល់ដង្ហើមរស់របស់ប៉ិនប្រជាជាតិកម្ពុជាទេហើយវាអត់មានប៉ះពាល់អីដល់ការងារ
ដល់សកម្មភាពរបស់កម្មករជាង80ម៉ឺនដែរប៉ុន្តែនេះគឺជាការអះអាងរបស់ប៉ុណ្ណេះដឹកនាំនៅក្នុងរបបគ្រប់គ្រងទីក្រុងភ្នំពេញតែប៉ុណ្ណឹងជាពិសេសការអះអាងរបស់ប៉ុនលោកហ៊ុនសែនគាត់តែងតែលើកឡើងនៅក្នុងទស្សនៈថាដរាបណាមានការងារធ្វើហើយនៅមានការងារធ្វើនៅមានប្រាក់ខែដែលគេបើកឲ្យមិនចាំបាច់មានការខ្វាយខ្វល់ឬក៏ជឿពាក្យចាក់ចុចអំពីអ្នកខាងក្រៅទេអានេះគឺជាទស្សនៈមួយរបស់ប៉ុនលោកហ៊ុនសែនប៉ុន្តែយើងមើលឃើញថាផលដែលប៉ះពាល់ណាប៉ះពាល់ជាបឋមឬជាចម្បងមុនគេហ្នឹងវាមិនមែនផលប៉ះពាល់ទាំងនេះហ្នឹងគឺថាដល់ត្រកូលរបស់ប៉ុនលោកហ៊ុនសែនឬក៏ដល់ក្រុមរបស់ប៉ុនលោកហ៊ុនសែនឬបព្វពួករបស់លោកហ៊ុនសែនទេអត់មានទេហេតុអីបានជាខ្ញុំប្រកាសរណាតមកភាពថាវាមិនប៉ះពាល់ដល់សេដ្ឋកិច្ចក្រុមគ្រួសាររបស់ប៉ុនលោកហ៊ុនសែនពីព្រោះពួកគេកាន់អំណាចជាង30ឆ្នាំជុល40ឆ្នាំហើយអញ្ចឹងប្រព័ន្ធនៃសេដ្ឋកិច្ចក្រុមគ្រួសាររបស់ប៉ុនពួកគេទោះបីជាមាន ABA មិនមាន ABA ក៏សេដ្ឋកិច្ចក្រុមគ្រួសាររបស់ប៉ុនពួកគេនឹងគឺថាមិនមានការប៉ះពាល់ទេនេះនិយាយអំពីក្រណជាសេដ្ឋកិច្ចសម្រាប់គ្រួសារតែប៉ុណ្ណឹងទេប៉ុន្តែផលប៉ះពាល់ដែលកើតមាននោះគឺសម្រាប់តែពលរដ្ឋក្រីក្រសម្រាប់តែពលរដ្ឋដែលគ្នាធ្វើកម្មករគ្នាធ្វើការងារកពិចកពុកដែលមានប្រាក់ខែតិចតួចតែប៉ុណ្ណឹងទេដែលជាការប៉ះពាល់ដល់ដូចជាកម្មកររោងចក្រជាង80ម៉ឺននាក់ហើយផលប៉ះពាល់មិនត្រឹមតែ80ម៉ឺននាក់ប៉ុណ្ណឹងទេបងប្អូនណាញាតិញោមហើយវាអាចប៉ះពាល់ដល់ក្រុមគ្រួសាររហូតដល់ទៅរាប់លានអ្នកឬក៏អាចថា2លាន3លានអ្នកក៏ថាបានដែរដោយសារក្នុងកម្មកម្មម្នាក់ពួកគេអាចយកប្រាក់ខែរបស់ប៉ុនពួកគេនឹងគឺថាយកទៅដើម្បីនឹងគាត់គង់ខ្លួនឯងផងគាត់គង់ដល់ក្រុមគ្រួសាររបស់ប៉ុនខ្លួនឯងផងខ្លះគាត់គង់គ្រួសារទាំងមូលដែលមានឪពុកមានម្ដាយមានបងមានប្អូនដែលគ្មានការងារធ្វើឬក៏គ្មានមិនអាចរកប្រាក់ចំណូលបានហ្នឹងអាហ្នឹងវាពីផលប៉ះពាល់ដល់ពួកគេហ្នឹងប៉ុន្តែសួរថាតើហេតុម៉េចបានជានៅក្នុងសកម្មភាពទាំងពីរហ្នឹងដែលផលប៉ះពាល់ដល់ពលរដ្ឋហើយនិងចំពោះសេដ្ឋកិច្ចដែលមិនមានផលប៉ះពាល់ដល់ក្រុមគ្រួសាររបស់ប៉ុនលោកហ៊ុនសែនហ្នឹងប៉ុន្តែសុទ្ធតែលោកហ៊ុនសែនលោកបារម្ភដែរឬអត់រោគខ្លាចឬអត់ឬរោគបារម្ភផលប៉ះពាល់មានតែម្យ៉ាងទេដែលលោកហ៊ុនសែនដែលលោកខ្លាចនោះគឺខ្លាចតែកម្មករខ្លាចតែប្រជារាស្ត្រខ្មែរបះបោតែប៉ុណ្ណឹងទេទោះបីជាក្រុមរបស់ប៉ុនលោកហ៊ុនសែនដែលលោកមិនចង់បាន ABA ក៏ដោយប៉ុន្តែពលរដ្ឋខ្មែរចង់បានណាពលរដ្ឋខ្មែរគឺថាចង់បានដូចស្អីដោយសារថានិយាយអំពីប្រាក់ចំណូលការងាររបបប៉ុនកម្មករយើងតិចតួចមែនពិតប៉ុន្តែពួកគេមានការងារធ្វើទោះបីការងារនឹងវាមិនមាន
អឺសក្តានុពលពុះមិនមានព្រះខែខ្ពស់យ៉ាងណាក៏ដោយក៏ពួកគេអាចថាមានការងារធ្វើហើយនឹងទទួលបានព្រះខែហើយទោះបីជាមិនច្រើនយ៉ាងណាក៏ដោយក៏ពួកគេចេះសន្សំសំចៃអឺទទួលយកនៅព្រះខែដែលពួកគេខំធ្វើការទាំងយប់ទាំងថ្ងៃហ្នឹងយកមកដើម្បីប្រើប្រាស់ជាជីវភាពរបស់ពួកគេទៅបានអាហ្នឹងយើងមើលឃើញអញ្ចឹងទាំងអស់គ្នាប៉ុន្តែផលប៉ះពាល់ដែលជាបឋមមុនគេនោះគឺសម្រាប់តែពលរដ្ឋក្រីក្រតែប៉ុណ្្នឹងទេដែលមិនគ្នាគ្មានប្រាក់ចំណូលពីព្រោះហេតុអីបានជាថាផលប៉ះពាល់បើសិនជាគេចំណាត់ការជាដំបូងដែលពួកគេបានក្រំទៅជាការផ្អាកនៅការអនុគ្រោះពន្ធហើយនឹងដំឡើងប្រាក់ពន្ធបើគិតអំពីចំណូលនៃប្រាក់ពន្ធទាំងនេះគឺថាមានដល់ទៅ600 700លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំអញ្ចឹងទោះបីជាមានអ្នកវិភាគខ្លះថា ABA នឹងវាមិនមែនជាទីផ្សារក៏ដោយប៉ុន្តែ ABA នេះគឺជាសម្រាប់នាំយកនូវផលិតផលចូលទៅកាន់ទីផ្សារណាសម្រាប់យកផលិតផលចូលទៅកាន់ទីផ្សារដើម្បីចែកចាយដល់អតិថិជនដល់ភ្ញៀវរបស់ប៉ុនពួកគេហ្នឹងអញ្ចឹងយើងដឹងទាំងអស់គ្នាហើយថាបើកាលណាការអនុគ្រោះពន្ធដែលយើងទទួលបានពីសហគមន៍យុរ៉ុបសហគមន៍យុរ៉ុបដែលគេទទួលគេផ្ដល់ការអនុគ្រោះពន្ធឲ្យនោះគឺថាសម្រាប់តែប្រទេសដែលក្រីក្រប្រទេសដែលទើបនឹងការអភិវឌ្ឍតែប៉ុណ្្នឹងទេហើយប្រសិនបើប្រទេសណាដែលគេមានសេដ្ឋកិច្ចគ្រប់គ្រាន់ពួកគេមិនអនុគ្រោះឲ្យទេចំពោះ ABA នេះអញ្ចឹងប្រទេសកម្ពុជាយើងទទួលយកបាននូវការអនុគ្រោះពន្ធហ្នឹងហើយដូច្នេះយើងទាំងអស់គ្នាជាពលរដ្ឋហ្នឹងគឺថាទោះបីជាប្រាក់ចំណេញដែលគេមិនយកពន្ធហ្នឹងមិនបានដល់ដៃពលរដ្ឋខ្មែរក៏ដោយក៏មានន័យថាសកម្មភាពទាំងនេះគឺអ្នកដែលគេត្រូវការទិញនៅវាយនភ័ណ្ឌពីប្រទេសកម្ពុជាដែលមានរោងចក្រជាច្រើននៅក្នុងនោះក៏ដោយយើងឃើញថាក៏យើងមានការងារធ្វើយើងទទួលបានប្រាក់ខែដែរទោះបីជាប្រាក់ខែមិនច្រើនក៏ដោយក៏វាមានបញ្ហាដែលយើងមានការងារធ្វើញាតិញោមពីគុណចាស់គ្រប់អង្គដឹងស្រាប់ហើយថាបើសិនជាការដែលគេយកពន្ធពេញហើយពួកគេដែលដាក់តន្តកម្មជាដំបូងបែបហ្នឹងតើជំហានទី2យើងជឿជាក់ថាគេអាចនឹងដំឡើងពន្ធខ្ពស់ហើយជំហានជាបន្តទៅទៀតគេអាចនឹងបញ្ឈប់ការទិញដូរចំពោះសម្ភារៈរបស់ប៉ុនមកពីប្រទេសកម្ពុជាហើយប្រសិនបើគេដំឡើងពន្ធគេឈប់ទិញសម្ភារៈពួកគេបំបែកទិសដៅទៅកាន់ប្រទេសផ្សេងទៅទៀតនោះដូច្នេះប្រទេសកម្ពុជាយើងមានការខាតបង់យ៉ាងសម្បើមណាស់ចំពោះបញ្ហាហ្នឹងហើយយើងជឿជាក់ថាវាអាចកើតនៅ
សកម្មភាពនៃការតវ៉ាផ្សេងផ្សេងជាច្រើនទៀតហើយការតវ៉ាទាំងនេះយើងដឹងទាំងអស់គ្នាហើយថានៅពេលដែលក្រុមណាដែលមានការតវ៉ាក្រុមទាំងអស់ហ្នឹងគឺក្រុមរបស់ប៉ុនលោកហ៊ុនសែនតែងតែចោទថាការញុះញង់របស់ប៉ុនគណៈបកប្រឆាំងការញុះញង់របស់ប៉ុនលោកសំរងស៊ីការញុះញង់របស់ប៉ុនលោកកឹមសុខាប៉ុន្តែយើងមើលឃើញថាចុះបកឹមសុខាចាប់ដាក់គុកទៅហើយណាហើយលោកសំរងស៊ីលោកនៅក្រៅស្រុកអញ្ចឹងសួរថាតើគណៈបកសង្គ្រោះជាតិដែលគេរំលាយទៅហើយហ្នឹងឯងតើមានឥទ្ធិពលអ្វីដែលអាចធ្វើឲ្យសហគមន៍យុវរបឬក៏អាចធ្វើឲ្យកម្មករខ្មែរឬពលរដ្ឋខ្មែរទៅស្ដាប់ពួកគេទៅបានអញ្ចឹងយើងដឹងហើយថារបបគ្រប់គ្រងទីក្រុងភ្នំពេញមិនចេះទទួលខុសត្រូវនៅក្នុងទង្វើដែលដែលខ្លួនគ្មានសមត្ថភាពនៅក្នុងការចំណាត់ការនឹងផងទេដោយសារអីដោយសារថាអាងតែប្រើប្រាស់នៅអំណាចអាងតែប្រើប្រាស់នៅក្នុងតួនាទីដែលខ្លួនបានគ្រប់គ្រងកងកម្លាំងប្រដាប់អាវុធទាំងអស់នៅក្នុងប្រជាណាចក្រកម្ពុជានឹងដែលខ្លួនពេលកំពុងទៅកាន់អំណាចនឹងដូច្នេះយើងដឹងទាំងអស់គ្នាហើយថាទោះបីជាយ៉ាងម៉េចក៏ដោយប្រសិនបើពលរដ្ឋវិក្រ័យក្រពលរដ្ឋដែលទទួលគ្មានប្រាក់ខែឬក៏គ្មានការងារធ្វើយើងជឿថាពលរដ្ឋខ្មែរមិនអាចនៅស្ងៀមទេហើយនឹងអាចមានការតវ៉ាដោយប្រកាសផ្សេងៗហើយហើយទោះបីជាការតវ៉ានោះជាទ្រង់ទ្រាយតូចក្តីជាទ្រង់ទ្រាយធំក្តីអញ្ចឹងគឺថាជឿជាក់ថាអាចនឹងមានការតវ៉ាយើងមើលឃើញថាទំរំនឹងកម្មករមានការងារធ្វើហើយណាមានប្រាក់ខែហើយអញ្ចឹងនៅតែពួកគេមានការតវ៉ាដើម្បីឲ្យមានការដំឡើងប្រាក់ខែដើម្បីនឹងឲ្យគោរពលក្ខខណ្ឌនៃការងារជាដើមហ្នឹងនៅតែមានការតវ៉ាអញ្ចឹងទោះបីជាមិនមានគណៈបកប្រឆាំងនៅក្នុងប្រទេសកម្ពុជាក៏ដោយហើយពីព្រោះពលរដ្ឋកាលណាទទួលអំពើអយុត្តិធម៌ច្រើននៅពេលហ្នឹងគឺថាទោះបីមានគណៈបកប្រឆាំងមិនមានក៏ដោយក៏ពួកគេនៅតែតវ៉ាអញ្ចឹងដែរពីព្រោះពួកគេទទួលយកនៅអំពើអយុត្តិធម៌ជាច្រើនពីរបបគ្រប់គ្រងទីក្រុងភ្នំពេញហ្នឹងម្ល៉ោះហើយអំពើអយុត្តិធម៌ទាំងនេះវាមិនមានអ្នកណាម្នាក់ដែលពួកគេចង់ទទួលយកទេសូម្បីតែអំពើអយុត្តិធម៌ទាំងនេះវាកើតមានដល់ក្រុមគ្រួសាររបស់ប៉ុនលោកហ៊ុនសែនដែរបព្វពួករបស់ប៉ុនលោកហ៊ុនសែនដែរក៏ពួកគេមិនអាចទទួលយកបានដែរបងដោយសារឯងដោយសារអំពើអយុត្តិធម៌វាកើតមានណាវាកើតមកលើក្រុមគ្រួសាររបស់ខ្លួនដូច្នេះយើងដឹងហើយថានៅពេលដែលពលរដ្ឋខ្វះការងារធ្វើបាត់បង់សេដ្ឋកិច្ចគ្រួសារបាត់បង់ប្រាក់ចំណូលទាំងហ្នឹងធ្វើឲ្យពួកគេមានការក្តៅក្រហាយក៏ទុកមិនសុខចិត្តតែងតែនាំគ្នាដើម្បីនឹងធ្វើការតវ៉ាហើយការតវ៉ាទាំងហ្នឹងយើងក៏ចេះតែទម្លាក់ទៅលើកំហុសទៅលើគណៈបកប្រឆាំងណាពីព្រោះគណៈបកប្រឆាំងយើងរំលាយហើយអមេនៃគណៈបកប្រឆាំងយើងចាប់ដាក់គុកហើយអញ្ចឹងសួរថាបើសិនជាយើងរំលាយគេហើយចាប់មេគេដាក់គុកហើយបិទសិទ្ធិសេរីភាពនយោបាយរបស់ប៉ុនពួកគេទៀតតើ
សុទ្ធតែពួកគេមានសកម្មភាពណាទៅចលនាឲ្យពលរដ្ឋឲ្យកម្មករណាក្រោកដើម្បីប្រឆាំងទៅជាមួយនឹងរបបគ្រប់គ្រងទៅក្រុមពេញទៅបានចាទង្វើខ្លួនឯងនេះដែលបានធ្វើមកលើពលរដ្ឋរបស់ពលខ្លួនមិនក៏មិនគិតផងមិននិយាយផងចេះតែទម្លាក់កំហុសទៅលើអ្នកដតីដែលពួកគេមិនបានបានប្រព្រឹត្តមិនបានធ្វើនៅក្នុងសកម្មភាពណាមួយដែលបង្កឡើងដោយរបបគ្រប់គ្រងរាជការភ្នំពេញអញ្ចឹងបាននេះថាចេះតែអលឺសំឡេងមិនល្អញោមអត់ដែលជាមើលស្ដាប់មើលយើងមិនវាអត់ឮអត់ឮមិនដឹងថាយ៉ាងម៉េចចាំមើលវាអត់ឮកៀងបើឥឡូវបន្តទៀតមើលវាឮអត់បងបច្ចេកទេសមិនត្រូវអាឡូលឺសិនអាឡូលឺម្ដងលឺសាក់ទីមើលវាលឺអត់បងសិតលឺទេទៅពូនិយាយលឺអត់បច្ចេកទេសមិនត្រូវអាឡូលឺទេអូខេអឺសំទោសដោយសារបញ្ហានៃការផ្សាយហ្នឹងគឺថារៀនបច្ចេកទេសវាដែលថាយើងបច្ចេកទេសមិនដល់ហ៎ហើយអញ្ចឹងទៅចេះតែមានការរអាក់រអួលចំពោះការផ្សព្វផ្សាយនឹងផងដែរដោយសារការដែលរៀបចំនៅក្នុងដូចថាដាក់ studio background ហ្នឹងវាមិនបានល្អបងអានឹងសូមចម្រើនពរអើវល់ត្រឡប់មកវិញថាផលប៉ះពាល់នៃការដកនៃការអនុគ្រោះពន្ធឬក៏ pure នៃការអនុគ្រោះពន្ធរបស់ប៉ុនសហគមន៍អឺរ៉ុបជាបណ្ដោះអាសន្នហ្នឹងដូចយើងដឹងទាំងអស់គ្នាហើយថាសហគមន៍អឺរ៉ុបគេអត់ចង់ដកក្នុងការអនុគ្រោះពន្ធហ្នឹងទេឬក៏គេមិនចង់ pure ចំពោះ ABA នឹងដែរដោយសារលក្ខខណ្ឌរបស់ប៉ុនពួកគេនឹងគឺថាចង់ឲ្យលោកហ៊ុនសែនវិលត្រឡប់មករកណាតុកចរចាដោះស្រាយរវាងខ្មែរនិងខ្មែរបន្តឲ្យមានលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាតទៅទៀតគេចង់បានតែប៉ុណ្្នឹងទេពីព្រោះសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យសប្តាហ៍នេះនៅក្នុងប្រជាណាចក្រកម្ពុជាត្រូវបានរបបគ្រប់គ្រងទីក្រុងភ្នំពេញហ្នឹងគឺថាបានហុំព័ទ្ធបានបិទ
សិទ្ធិគ្រប់បែបគ្រប់យ៉ាងទាំងអស់ដោយមិនអោយមានសិទ្ធិសេរីភាពទេអ្នកណាហ៊ានបញ្ចេញមតិប៉ះពាល់ធ្វើការរិះគន់ទោះបីរិះគន់នឹងក្នុងនាមជាស្ថាបនាក៏ដោយក៏ធ្វើទុកបុកម្នេញរំលោភលើសិទ្ធិរបស់ប៉ុនពួកគេដែរឥឡូវដូចជាលោកគ្រូហៅសខុនហៅសខុនគឺជាប្រសងមួយអង្គណាដែលជាសមាជិកដ៏សកម្មរបស់បង្គណៈបកប្រជាជនប៉ុន្តែដោយលោកមើលឃើញអំពើអយុត្តិធម៌នៅក្នុងសង្គមមកវាខ្លាំងពេកហើយចំពោះការដែលប្រជារាស្ត្រចង់បាននឹងការស្នើសុំរបស់ប៉ុនសហគមន៍យុរ៉ុបនោះគឺចង់បានឲ្យមានលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រជាណាចក្រកម្ពុជាហ្នឹងប៉ុន្តែលោកហ៊ុនសែនលោកមិនយល់ស្របលោកមិនយល់ព្រមមិនចង់បានទោះបីជាយ៉ាងម៉េចក៏ដោយគឺថាលោកបានដើម្បីនឹងរក្សាការពៀនៅអំណាចរបស់ប៉ុនខ្លួននោះគឺថាមិនសុខចិត្តវិលត្រឡប់មករកខ្មែរនឹងខ្មែរដើម្បីនឹងធ្វើការចរចាដោះស្រាយគ្នាទេអញ្ចឹងយើងដឹងទាំងអស់គ្នាហើយលោកបានបញ្ចេញមតិប៉ុន្តែការបញ្ចេញមតិរបស់ប៉ុនលោកបើយើងស្ដាប់ទៅអត់មានអីឲ្យមានការប៉ះពាល់ទៅដល់លោកហ៊ុនសែនឬក៏ប៉ះពាល់ដល់បុគ្គលទៅនោះទេលោកលើកតែត្រឹមការសរសើរទៅលើលោកសောខេងតែប៉ុណ្ណឹងដែលថាជាផ្កាយសំណាងណាជាផ្កាយសំណាងម្ល៉ោះហើយការលើកឡើងរបស់ពលលោកប៉ុណ្ណឹងហ្នឹងគឺថាធ្វើឲ្យលោកហ៊ុនសែនលោកមានការខឹងសម្បាមានការមិនសប្បាយចិត្តអីផ្សេងផ្សេងហ្នឹងគឺថាឥឡូវហ្នឹងយើងដឹងទាំងអស់គ្នាចាប់ផ្សឹកបាត់ហើយហើយការចាប់ផ្សឹកហ្នឹងគឺថាប្រឡំគេទៀតចាប់គ្នាផ្សឹកហើយចោតប្រកាន់បាននិយាយថាលោកចង់ផ្សឹកដោយខ្លួនឯងវាទៅអញ្ចឹងបងប្អូនណាអញ្ចឹងវាជាអំពើមួយដែលយើងមើលឃើញថារំលោភលើសិទ្ធិរបស់ប៉ុនពួកគេនៃការបញ្ចេញមតិហើយថាគេចង់សឹកអញ្ចឹងដល់ខ្លួនឯងចុះបើសិនជាចង់សឹកខ្លួនឯងពីមុនមកមិនក៏មិនសឹកណាហើយប្រសិនបើលោកចង់សឹកខ្លួនឯងពិតមែននោះនៅក្នុងពេលដែលខ្លួនកំពុងតែចាប់វាគួរតែពន្យាពេលគួរតែទុកឱកាសថាចាំពេលក្រោយចាំថ្ងៃនេះចាំថ្ងៃនោះចាំសឹកទៅពីព្រោះនៅក្នុងស្ថានភាពដែលកំពុងតែកើតវឹកវរបែបនេះនាំឲ្យគេចោទទៅកាន់របបគ្រប់គ្រងរាជរដ្ឋាភិបាលនឹងថាវាអាចជាការបង្ខំអាចជាការចម្រិតឬជាអាចជាការចាប់សឹកជាដើមហ្នឹងវាគួរគិតអញ្ចឹងដែរអញ្ចឹងដោយមានការខឹងសម្បាអញ្ចឹងហើយបានជាចាប់លោកសឹកហ្នឹងដូច្នេះយើងមើលឃើញទាំងអស់គ្នានៅក្នុងទង្វើនៃសកម្មភាពទាំងអស់ហ្នឹងសហគមន៍យុរ៉ុបគឺចង់បានលទ្ធិជាតីសិទ្ធិសេរីភាពទៅប៉ុណ្ណឹងទេបើយើងប៉ះពាល់ដល់លទ្ធិប្រជាធិបតេយ្យឬក៏លទ្ធិប្រជាធិបតេយ្យដើរថយក្រោយដូចនៅក្នុងបច្ចុប្បន្នពេលបច្ចុប្បន្ននេះដែលលោកហ៊ុនសែនលោកបានទាញលទ្ធិប្រជាធិបតេយ្យឬក៏សម្លាប់លទ្ធិប្រជាធិបតេយ្យឆន្ទៈប្រជារាស្ត្រជាង3លានអ្នកជាងកន្លះនគរនេះធ្វើឲ្យសហគមន៍យុរ៉ុបឬក៏សហគមន៍អន្តរជាតិមិនសប្បាយចិត្តចំពោះដំណើរថយក្រោយនៃរបបប្រជាធិបតេយ្យនោះទេអញ្ចឹងបានជាគេចង់ឲ្យដោះលែងលោកកឹមសុខាចង់ឲ្យគណៈបព្វជិឆាំងហ្នឹងគឺថាមានដំណើរការឡើងវិញចូលមកដើម្បីធ្វើការប្រកួតប្រជែងស្មើភាពគ្នារវាងគូប្រកួតដូចជាគណៈបព្វជិជនហើយនិងគណៈបព្វសង្គ្រោះជាតិហ្នឹងអាហ្នឹងដែលគេចង់បានហ្នឹង
គេអត់ចង់ឲ្យយើងរំលោភលើសិទ្ធិទេសិទ្ធិសេរីភាពទេគេអត់ចង់ឲ្យយើងសម្លាប់លទ្ធិប្រជាធិបតេយ្យឥឡូវយើងមើលឃើញដល់ពេលបោះឆ្នោតទៅស្រាប់តែជាប់តែគណៈបកប្រជាជនតែមួយហើយគណៈបកប្រជាជនគេថាมันឈោះក៏ជាប់ដែរពីពួកអត់មានគូប្រកួតនោះអញ្ចឹងបានថាឡើងលើរិញខ្លាំងក៏ម្នាក់ឯងអញ្ញាកណ្ដាលក៏ខ្លួនឯងណាវ័យបុកក៏ខ្លួនឯងអីខ្លួនឯងទាំងអស់អញ្ចឹងគឺថាមិនចាំណាទៅជួយចិត្តទេគឺតែឈ្នះទាំងអស់មកអត់មានពិបាកលើកដៃអត់មានពិបាកអីទេគឺថាវាមានឱកាសអញ្ចឹងហើយព្រោះអញ្ចឹងគ្រាន់តែលើកឡើងថាការដកប្រព័ន្ធ ABA ហ្នឹងគឺពីសហគមន៍យុរ៉ុបសេដ្ឋកិច្ចហ្នឹងវាអត់អាចប៉ះពាល់ដល់ក្រុមគ្រួសាររបស់ប៉ុនលហ៊ុនសែនទេណាអត់បែបអត់មានប៉ះពាល់ទេសារពួកគេមានទ្រព្យសម្បត្តិច្រើនហើយប្រសិនបើពួកគេមានទ្រព្យសម្បត្តិដែលมันអាចបន្តទៅបានយ៉ាងណាក៏ដោយក៏ពួកគេអាចជាអ្នកគ្រប់គ្រងអំណាចយើងដឹងហើយថាមុខជំនួញឬក៏អ្វីផ្សេងផ្សេងនៅក្នុងប្រទេសប្រជាណាចក្រកម្ពុជាស្ទើរតែទាំងស្រុងដែលតកូលហ៊ុនបានក្តោបក្តាប់នៅសេដ្ឋកិច្ចទាំងអស់គ្រប់ក្រុមហ៊ុនគ្រប់ភាគហ៊ុនទាំងអស់ហ្នឹងគឺមានអញ្ចឹងពួកគេអត់មានបារម្ភអត់មានភ័យទេចំពោះសេដ្ឋកិច្ចប៉ុន្តែរបបគ្រប់គ្រងទីក្រុងភ្នំពេញភ័យតែម្យ៉ាងខ្លាចវិជារះឡើងបះបោរខ្លាចវិជារះតវ៉ាខ្លាចកម្មកដើរបដិខ្នល់គឺការធ្វើការតវ៉ាចំពោះអត់ការងារធ្វើចំពោះបញ្ហាផ្សេងផ្សេងដែលកើតមានដល់ក្រុមគ្រួសាររបស់ពួកគេដល់ពួកគេតែប៉ុណ្ណឹងទេអាហ្នឹងដែលវាដែលលោកហ៊ុនសែនលោកខ្លាចប៉ុន្តែចំពោះបញ្ហាសេដ្ឋកិច្ចអាហ្នឹងយើងមើលឃើញថាលោកហ៊ុនសែនលោកមិនបារម្ភទេអាហ្នឹងដោយសារទ្រព្យរបស់ពួកគេមានរាប់កោតដុល្លាររាប់លានដុល្លារដែលពួកគេមិនភ័យមិនបារម្ភតរថាចាយ3ជីវិតទៀតចាយ4ជីវិតទៀតក៏មិនអស់ដែរអញ្ចឹងបានជាពួកគេខំប្រឹងពង្រឹងហើយយើងដឹងហើយថាមន្ត្រីនៅក្នុងក្រមអាវ៉ាតហើយអ្នកអុកញ៉ាឬអីផ្សេងផ្សេងហ្នឹងគឺថាតែងតែប្រព្រឹត្តនៅអំពើពុករលួយប្លន់បជារះឯងចាប់ប្លន់យកដីយកធ្លីជាដើមហ្នឹងអញ្ចឹងពួកគេធ្វើនៅក្នុងសកម្មភាពបែបហ្នឹងយកដីពីបជារះយកទៅលក់ឲ្យឈ្មួញចិនឈ្មួញយួននៅជាដើមហ្នឹងដែលវាធ្វើឲ្យមានផលប៉ះពាល់ដល់ការរស់នៅនៃប្រជារាស្ត្ររបស់ប៉ុនយើងទាំងអស់គ្នាឥឡូវយើងមើលឃើញបន្តទៅទៀតនៅការចាប់គ្រឿងញៀនមួយណាហើយបើយើងមើលឃើញការចាប់គ្រឿងញៀននេះគឺកន្លែងហ្នឹងមិនធម្មតាទេគឺអីមជ្ឈមណ្ឌលរកអីណាគេនឹងអាត្មាមិនដឹងនៅកន្លែងណាទេពួកឫសាវាមិនដែលទៅចិត្តគេអញ្ចឹងវាអត់ដឹងណាបានតែមើលឮដល់ពីចម្ងាយហ្នឹងព្រោះហើយចាប់កូនបើកន្លែងជក់គ្រឿងញៀនយើងមើលឃើញអណ້ອຍអធំយកមែនតើពួកដោយសារអីដោយសារកូនគេកូនយើងប្អូនគេប្អូនយើងបងគេបងយើងណាហ្នឹងហើយហើយគ្នាដោយសារលំគំនិតដោយសារលំអារម្មណ៍ទៅប្រើប្រាស់គ្រឿងញៀនឯផ្សេងផ្សេងអញ្ចឹងទៅអញ្ចឹងចូលទៅប្រើនៅក្នុងទីហ្នឹងដែលគ្នាមិនហ៊ានប្រើនៅខាងក្រៅនាំឲ្យគេឃើញនាំឲ្យលំបាកអញ្ចឹងចូលទៅប្រើនៅក្នុងនឹងតែម្ដងហើយក្នុងនឹងគឺជាកន្លែងដែលអនុញ្ញាតឲ្យប្រើគ្រឿងញៀនទៅទៀតយេវាមានបន្ទប់មានកន្លែងតាមមើលអ្នកដែលគេបកស្រាយហ្នឹងគឺថាមានកន្លែងឲ្យអ្នកដែលទៅប្រើគ្រឿងញៀននឹងអាចប្រើប្រាស់បាននៅក្នុងនឹងហើយថ្នាំញៀនគឺថាលក់នៅក្នុងនឹងមកណាលក់នៅក្នុងនឹងមកហើយមិនគេចិត្តថាទេណាអាជ្ញាធរទីក្រុងភ្នំពេញខ្លួនឯងហ្នឹងក៏ចុះ
ចាត់ចំពោះអ្នកដែលប្រព្រឹត្តគ្រឿងញៀននឹងផងទាំងការធ្វើការឆែកឆេររកឃើញផុសតាំងនៃគ្រឿងញៀនរបស់ប៉ិននៅអុកញ៉ានឹងផងណាហ្នឹងហើយអញ្ចឹងបានន័យថាបទល្មើសជាក់ស្ដែងវាប៉ុណ្្នឹងហើយបងប្អូនណារួចខ្លួនទៀតអត់ចាប់ទេប៉ុន្តែបើសិនជាយើងគ្មានបាក់គ្មានពួកគ្មានមិនមែនជាសមាជិកនៃគណៈបព្វជិជនគេបងប្អូនណាកុំថាឡើយសូមបីតែគ្រឿងញៀនបើប៉ុនជើងធូបឲ្យតែឃើញគេចាប់ហើយគេយកទៅធ្វើទរណកម្មនាយតនៈគុកហើយដោយសារយើងអត់មានលុយកាក់យើងអត់មានអំណាចយើងអត់មានអីទាំងអស់ណាអញ្ចឹងវាគួរដែរវាគួរតែចាប់អ្នកដែលប្រព្រឹត្តនឹងទាំងអស់យើងមិនចង់ឲ្យលើកលែងទោសថាអានណាក៏ដោយទេដោយសារក្មេងក៏ដោយចាស់ក៏ដោយក្រក៏ដោយមានក៏ដោយមានអំណាចក៏ដោយអត់អំណាចក៏ដោយយើងអត់ចង់ឲ្យមានការលើកលែងអញ្ចឹងទេគឺថាឲ្យវាការប្រព្រឹត្តទៅក្នុងប្រច្បាប់ហ្នឹងគឺអនុវត្តច្បាប់ឲ្យវាស្មើភាពគ្នាណាឲ្យស្មើភាពនេះគឺថារវាងអ្នកមាននិងអ្នកក្ររវាងមន្ត្រីនិងរារវាងអ្នកមានលុយនិងអ្នកអត់លុយអញ្ចឹងទៅណាឲ្យវាស្មើភាពគ្នាអញ្ចឹងឯងឥឡូវយើងមើលឃើញនៅក្នុងរូបភាពជាច្រើនដែលបង្ហាញនៅលើហ្នឹងអាត្មាមើលឃើញរូបភាពមួយនោះគឺថាគ្នាគ្រឿងញៀនទីទេហើយចាប់គ្នាយកទៅដាក់គុកកាត់ទោសអត់បានគេកាត់ទោសនឹងកាត់ប្រមាណឆ្នាំទេព្រោះអាត្មាអត់ដឹងដែរព្រោះអត់បានគេកាត់ទោសណាប៉ុន្តែដល់ពេលទៅឆែកនៅមជ្ឈមណ្ឌលរកហ្នឹងណាគឺថាអាទូដែកហ្នឹងគេថាជាទូដាក់លុយដាក់មាសដាក់ប្រាក់ដល់ពេលទៅឆែកអាទូដែកហ្នឹងណាសិតតែឆ្នាំញៀនហើយនឹងអាវុធណែវាទៅជាអញ្ចឹងហ៎បងអញ្ចឹងបានន័យថាកន្លែងហ្នឹងមិនចៃដន្យទេមិនមែនណាគេនាំមកទៅគឺបានន័យថាការរៀបចំរបស់ប៉ុនគេហ្នឹងគឺថាធ្វើនៅក្នុងសកម្មភាពហ្នឹងណាធ្វើនៅសកម្មភាពហ្នឹងហើយចែកចាយមកសេរីដោយអាងតែគេមានអំណាចមានបាក់មានពួកមានខ្សែជាមួយលោកហ៊ុនសែនអញ្ចឹងទៅអញ្ចឹងពួកគេធ្វើបានមកសេរីអានោះគឺចាប់តែមកកន្លែងនេះចុះកន្លែងដទៃទៀតដែលមិនទាន់បានទៅធ្វើការឆែកឆេរមិនទាន់បានចុះអនុវត្តច្បាប់របស់បណ្ឌិតបគ្រប់គ្រងនៃក្រុងភ្នំពេញហ្នឹងមិនដឹងនៅប្រមាណប៉ុនកន្លែងទៀតមិនដឹងបាននៅប្រមាណប៉ុនកន្លែងទៀតអញ្ចឹងបានន័យថាបញ្ហាសុខភាពបញ្ហាផ្លូវអារម្មណ៍របស់ប្រពរខ្មែរត្រូវបានគេវាយកំទេចដោយគ្រឿងញៀនទាំងអស់ហ្នឹងហើយដោយជាយើងឃើញទាំងអស់នេះចាប់បាន300អ្នកកូនគេកូនយើងបងគេបងយើងហ្នឹងគឺថាតោដេករតាត់រតាយពេញនៅក្នុងក្រសួងហ្នឹងទាំងអស់មូសខំអីផ្សេងផ្សេងអូអណ័យអធនបងប្អូនណាហើយអាហ្នឹងវាការអនុវត្តរបបបិណ្ឌរបបគ្រប់គ្រងក្នុងពេញទៅលើប្រព័ន្ធប្រច្បាប់ហ្នឹងទុកឲ្យគេធ្វើនៅចឹងចោះប៉ុន្តែទាំងថាអ្វីដែលយើងអណ័យអធននោះគឺថាគ្នាដូចជាក្មេងស្រីស្រីអាយុ12 13ឆ្នាំអាយុ15 16ឆ្នាំអីចឹងណាគ្នាទៅដេករតាត់រតាយអូពេញទឹកពេញដីទាំងបងប្អូនហើយក្មេងប្រុសប្រុសក៏យ៉ាប់យឺនទៅទៀតដោយសារបញ្ហានៃការគ្រឿងញៀនហ្នឹងអញ្ចឹងឃើញថាគ្រឿងញៀននេះគឺមានផលប៉ះពាល់ដល់សុខភាពហ្នឹងគឺថាយូរមែនទែនប៉ះពាល់ដល់ផ្លូវអារម្មណ៍ប៉ះពាល់ធ្វើឲ្យអ្នកដែលប្រើហ្នឹងគឺคลายទៅជាបាត់បង់សតិបាត់បង់សម្បជញ្ញៈរបស់ពលខ្លួនហ្នឹងគឺថាជាពិសេសទៅគឺថាខូចសុខភាពហ្មងវាคลายទៅជាឈឺ
ខ្លាយទៅជាលេងដឹងអីខ្លាយទៅជាលេងគិតការងារលេងស្គាល់បងលេងស្គាល់ប្អូនលេងស្គាល់អីទាំងអស់ណាអញ្ចឹងហើយឃើញថាឃើញថានៃការចាប់គ្រឿងញៀនហ្នឹងយើងយល់ថាលោកអុកញ៉ាគិតម៉េងគិតខៀងហ្នឹងគឺសំណាងយោមែនតើណាសំណាងសំណាងយោមែនតើសំណាងបែបម៉េចថាបត់ល្មើសជាក់ស្ដែងហើយអត់មាននរណាហ៊ានចាប់ទៀតណាអញ្ចឹងដឹងហើយពីមុនមកគឺថាមានអ្នកអុកញ៉ាមុងរិទ្ធីដែលគេចោតអំពីមេគ្រឿងញៀនពីមុនមកក៏ជាមនុស្សសំណាងដែរណាអញ្ចឹងគេអត់ចាប់ទេពីមុនមកហ្នឹងអញ្ចឹងគឺថាឥឡូវហ្នឹងអ្នកអុកញ៉ាគិតមេគិតខៀងហ្នឹងគឺថាមានបើឲ្យមានការប្រើប្រាស់សេវាជួញដូរគ្រឿងញៀនប៉ុណ្ណឹងហើយក៏អត់មានអ្នកហ៊ានចាប់គាត់ដែរដោយសារបង្អែកដ៏ធំរបស់ប៉ុនគេនោះគឺលោកហ៊ុនសែនណាលោកហ៊ុនសែនប៉ុនចេះអាត្មាជឿថាកន្លែងហ្នឹងបើសិនជាលោកហ៊ុនសែនលោកមិនបើកភ្លើងខៀវឲ្យគេទៅឆែកទេក៏មិនមាននរណាហ៊ានទៅដែរអញ្ចឹងបើអាត្មាជឿថាប្រហែលជាយើងមិនដឹងប៉ុណ្ណាប៉ុន្តែយើងអាចសន្មតថាប្រហែលជាលោកហ៊ុនសែនយល់ថាលោកអង្ញាគិតមេងគិតខៀងហ្នឹងគឺអស់តម្លៃនៅក្នុងការគ្រប់គ្រងឬក៏មានបញ្ហាអីជាមួយគាត់ដូចជាគាត់បានគម្រាមលោកហ៊ុនសែនបានគម្រាមអំពីការមានបញ្ហាជាមួយគ្នាកាលតែមានបញ្ហាដកបុគ្គលិកទូរទស្សន៍អីជាដើមជាមួយឈ្លោះគ្នាជាមួយនឹងក្មួយលោកម៉ែនលោកស្រីម៉ែនចំអនជាដើមហ្នឹងណាអាហ្នឹងគឺថាវាជាបញ្ហាកន្លងមកហើយហ្នឹងអញ្ចឹងជឿជាក់ថាបើសិនជាគ្មានភ្លើងខៀវពីហ៊ុនសែនក៏អត់អាចហ៊ានចូលចុះទៅឆែកឆេរទៅចាប់អញ្ចឹងដែរប៉ាឡូវមានអាចនឹងពួកគេហ្នឹងគឺថាអស់តម្លៃសម្រាប់របបគ្រប់គ្រងទៅក្នុងពេញទៅគេនឹងចាប់គេនឹងធ្វើបាបអញ្ចឹងព្រោះអាហ្នឹងវាអញ្ចឹងអញ្ចឹងខ្ញុំក៏នឹងអនុភាពលើកប៉ុណ្ណេះទៅចុះហើយនឹងសូមបញ្ចប់ដោយសារការលើកឡើងនេះគឺគ្រាន់តែជាទស្សនៈមួយបង្ហាញមុខនៅក្នុងប្រព័ន្ធអនឡាញបន្តទៀតដោយសារចេតបត្តិមុខបង្ហូតទៅព្រោះអញ្ចឹងយូរពីថ្ងៃ3ថ្ងៃនេះគឺបង្ហាញម្ដងដោយសារតែខំនិយាយទៅសំឡេងវាចេតតែអត់ល្អព្រោះនឹងសូមអរប្រគុណនិងអរគុណហើយសូមមើលខមមិនបន្តិចដើម្បីនឹងធ្វើការឆ្លើយតបខ្លះខ្លះព្រោះដោយសារអត់មានអីបអរគុណញោមបងសំបូរអត់មានសំណួរអីច្រើនអត់មានសំណួរអីអាចនឹងឆ្លើយបាននេះដោយសារនេះទេនឹងញោមសំបូរសុខសប្បាយព្រោះបាទស្រ័យបានល្អព្រោះអរគុណមិនសូវជាល្អប៉ុន្មាននេះដោយសារមានដូចថាសុខភាពមិនសូវស្រួលហើយចឹងទៅបកស្រ័យបានខ្លះខ្លះព្រោះហ្នឹងហើយអរគុណសំឡេងឡងខ្លាំងព្រោះឡងមិនទេលោថាអាចស្ដាប់បានហើយក៏គួយសិតហើយលឺល្អហើយអូខេអូខេអត់អីទេអូខេខាត់កំពតគ្រឿងញៀនចាប់បានរាល់ថ្ងៃបើគិតពីគ្រឿងញៀនទៅនោះគឺថាវាទូទាំងប្រទេសទូទាំងប្រទេសមិនត្រឹមតែខាត់កំពតទេគឺថានៅគ្រប់ទីកន្លែងទាំងអស់ប៉ុន្តែគ្រឿងញៀនហ្នឹងវិញចេះដោយសារគេអត់ព្រមបង្ក្រាបព្រមអីហ្នឹងគឺថាគេទុកឲ្យមានអាបញ្ហាចរាចរគ្រឿងញៀននេះគឺទូទាំងប្រទេសជាងទៅអញ្ញាធរឬក៏របបគ្រប់គ្រងរបស់ភ្នំពេញគេលោក
គេអាចរសារអំណាចនឹងទូនទីរបស់ពលគេនឹងបានមិនស្អាតដោយសារថាគេឥឡូវតែជាប់ដៃប្រក្រាបគ្រឿងញៀនគេឥឡូវតែមើលការខុសត្រូវនឹងទៀតគឺគេអត់មានធ្វើអីគេអត់ប្រក្រាបបិច្រើនគេខឹងថាខឹងថាអឺអាអន្តិញទូចប៉ុណ្ណឹងហើយហើយប្រើប្រោទៀតទៅហើយទៅទៀតទៅហើយយើងទៅចាប់តិចទៀតទៀតទៅតែប៉ុណ្ណាអញ្ចឹងគ្រឿងញៀននឹងគឺថាវាអាចរសារអំណាចនៅក្នុងទូនទីរបស់ប៉ុនលោកហ៊ុនសែននឹងគឺថារហូតបានមិនស្អាតដោយសារពួកគេអ្នកប្រើផ្សេងហើយពួកគេអ្នកប្រក្រាបផ្សេងអញ្ចឹងទុកធ្វើឲ្យប្រទេសនឹងគឺមានបញ្ហាធ្វើឲ្យពួកគេសប្បាយហឺហាភ្លេចគិតអំពីសិទ្ធិសេរីភាពភ្លេចគិតអំពីសេដ្ឋកិច្ចអីជាដើមផ្ទាល់ខ្លួនភ្លេចគិតអំពីការងារទៅយល់ថាលោកហ៊ុនសែនគឺតល្អរហូតអញ្ចឹងទៅអញ្ចឹងវាអាចធ្វើអំណាចរបស់ប៉ុនលោកហ៊ុនសែននឹងគឺថារសារជាប់លោកទូបានបងអញ្ចឹងខ្ញុំក៏នឹងមកភាពសូមអរប្រគុណនិងគុណចូលរួមគំនិតយោបល់ប៉ុណ្ណេះសូមអរក្រាបហើយគុំលៀននិងសូមចម្រើនពរ